ពេលឮថាគាត់ស្រឡាញ់ខ្ញុំអើយបងប៉យគាត់ចង់បានប្រពន្ធខ្លះឮហើយចង់គ្រុនពេលឮថាគាត់ស្រឡាញ់ខ្ញុំចំអងគ្រប់គ្នាពេលឃើញគាត់ដើរកាត់ភូមិបងប៉យអង្គុយយំគេចំអករឿងស្នេហាខ្លាំងថាសូមបីសងខ្ជិលសិនកោតហ៊ានដាំងចិត្តលួចស្នេហ៍សគុណនីសាខ្លាំងថាសូមបីសងខ្ជិលសិនកោតហ៊ានដាំងចិត្តលួចស្នេហ៍សគុណនីសាឯងខ្ជូតប្រកាច់ឯគេខ្ជូតបែបតារាគេជិះឡានណាឯងវិញជាសងកូរ៉េលេខមួយរឿងស្រីចេក្នុងភូមិបងប៉យញ៉ារៀបហើយគាត់ថាមិនអួតឡើយជាប់លេខមួយរឿងស្រីចេឃើញគេញ៉ាយគ្នាគាត់ថាប្រយ័ត្នឆេះអ៊ីសេពូកែដឹងរឿងគេពួនលួចគប់តែញយថ្ងៃនេះបងប៉យស្កាន់ជួបខ្ញុំគាត់លេងខ្លួនឡើងហំស្លៀកខោរពូតឡើងតយអើយថ្ងៃនេះបងប៉យស្កាន់ជួបខ្ញុំគាត់លេងខ្លួនឡើងហំស្លៀកខោរពូតឡើងតយគាត់សារភាពស្នេហ៍តែយំនឹកខ្ញុំតែញយគាត់សប្បាយចិត្តដល់ហើយចង់សុំខ្ញុំរៀបការខ្ញុំ5អរគុណណាស់បងប៉យខ្ញុំរំភើបដល់